មែនលក់ឆ្នាំងដាំបាយទេណាយកមកចែក free ចាសម្រាប់បងប្អូនដែលជា fan របស់ក្រុមហ៊ុន A Sport បងប្អូនគ្រាន់តែមើលអាសាមើលអាសា like វីដេអូរបស់ក្រុមហ៊ុន A Sport បងប្អូនដឹងតម្លៃហើយយកមកចែក free ហ្មងនៅ Box Stick ព្រោះដោយសារថ្ងៃនេះគឺចេញធ្វើ content ថ្ងៃទី1អញ្ចឹងចែក free អត់ដៃហ្មងចាកុំបារម្ភលេងពិតចែកពិតអញ្ចឹងតោះទៅមើលទៅមើលតើអ្នកណាថ្ងៃនេះដែលមានសំណាងឈ្នះជាមួយឆ្នាំងដាំបាយពីក្រុមហ៊ុន A Sport ថ្ងៃនេះមករកឃើញ fan របស់ក្រុមហ៊ុន A Sport ហើយចាមាន follow page របស់ក្រុមហ៊ុន A Sport ទៀតតោះសុំមើលទៅមើល follow page នៅ follow ហើយណោះអញ្ចឹងថ្ងៃនេះចាអូនេះ follow មែន follow page ហើយចាអញ្ចឹងថ្ងៃនេះចេមកចេញធ្វើ content ថ្ងៃទី1ចាថ្ងៃទី1រៀងរៀងនិយាយតែប៉ុន្តែចែកអស់មកគោកឯណាអញ្ចឹងចង់ដឹងថាចេះថ្ងៃនេះគ្រាន់តែលេងហ្គេមមួយចាញ់ងាយៗស្រួលៗឯងចាទាយតម្លៃឆ្នាំងដាំបាយយើងនេះរូបរាងរបស់ក្រុមហ៊ុន A Sport ល្អបែបនេះចា500វ៉ាត់មានការធានា3ខែបែបនេះមើលមើលសមនឹងតម្លៃប្រហែលដែរមើលតិចមើលមើលតិចមើលអាយតិចមើលគីឡូគីឡូបាត់យកទៅទេហ៎មានមានអត់មានឆ្នាំងដាំបាយអត់មាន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 មើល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  OK ជុំមើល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 តម្លៃប៉ុន្មានគិតមើល2សេកុងសិនកុំឲ្យគេខុស មកលៀកឡា អូមកនេះឡាខុសបាត់ហើយ អូយលោកវាទៅខំវិញ ឥឡូវឥឡូវតកាយម្ដងទៀតហើយអាដៃឆ្នាំងដាំបាយយើងអាសាទិញញ៉ាំនៅផ្ទះអីប្រហាក់ខែតម្លៃប៉ុន្មាន ចាំរៀល ចូលរួមសោកស្ដាយអត់ត្រូវទេអរគុណច្រើនអូស្មាតអរគុណចឹងអាសា like page អាសា comment ឈ្នះ power bank អរគុណច្រើនចាអត់តន់ត្រូវទេថ្ងៃនេះអត់អត់អត់មានអ្នកត្រូវទៅទេទេតមានអ្នកត្រូវទៀតតោះឥឡូវយើងរកឃើញអ្នកដែលគាត់ចូលរួមលេងហ្គេមជាមួយយើងម្នាក់ទៀតហើយកុំភ្លេចណាព្រោះតែចូលមក page ដឹងតម្លៃហ្មងតែប៉ិតងាយងាយស្រួលស្រួលជាមួយឆ្នាំងដាំបាយថ្មីរបស់ក្រុមហ៊ុន A Sport អូជួយជួយកាន់ កូនធីមបងទាំងអស់គ្នាឃើញវីដេអូមួយនេះត្រូវសៀ ចា សៀបាយទូតែ មានសួរចាអឺស្គាល់ជាមួយ page ក្រុមហ៊ុន A Sport អឺធប់អូឃើញ អូឃើញឥឡូវ follow មួយចេញឥឡូវឥឡូវចាំតិចចាំ follow តោះតោះឥឡូវទាយមួយទាយហ្មងទាយហ្មងឥឡូវឥឡូវកាន់មើលមើលថាតើរូបរាងបែបនេះទម្ងន់បែបនេះសមនឹងតម្លៃប្រហែល 25.99 ហើយ5.99អត់ត្រូវទេអត់ត្រូវឥឡូវឲ្យកម្លាំងនេះរបស់ខំ30ខំ20 អូ20ទៀត ខំ20ទៀត A Sport មានការធានា3ខែអឺអវ៉ាន់របស់ក្រុមហ៊ុន A Sport មានការធានា3ខែតាមបាន3កំប៉ុងហើយស្តង់ដាររបស់អឺរ៉ុបទៀត អឹមអូ20ឥឡូវខ្ញុំចូលចិត្តកន្ទុយ5អញ្ចឹង15.99 អត់ត្រូវទេចាចូលរួមសោកស្ដាយហើយអរគុណច្រើនជួបនៅក្រោយលេងមួយគ្នាទៀតចាចាអរគុណនិយាយទៅអ្នកលក់នេះចង់ឲ្យឲ្យអស់ពីខ្លួននេះចាមកឲ្យចង់ឲ្យហ្មងអត់ចង់ទុកយកទៅផ្ទះវិញទេចាជួបចែនៅខាងក្រៅឲ្យតែនិយាយមកឲ្យតែហៅមកគឺឲ្យឲ្យអស់លេងមិនត្រូវក៏ឲ្យដែរឥឡូវឆ្នាំងដាំបាយយើងទូឯងនេះឆ្នាំងដាំបាយយើងនេះអត់ទាន់អ្នកទាយត្រូវពីតម្លៃឥឡូវយើងទៅរកទៀតនិយាយទៅថ្ងៃហ្នឹងគឺ